គេចោលនៅថ្មីច្រើនយើងយកជូតឲ្យតែស្អាតទៅអែមហ្មងអូយស្លុងនេះនៅល្អបងណែស្លុងនេះល្អខ្លាំងអញ្ចឹងបងប្អូនឥឡូវនេះគឺខ្ញុំឃើញមានផ្ទះបងប្អូនយើងដែលគាត់ចោលសម្រាមចោលសម្រាមប៉ុន្តែបងប្អូនអើយព្រោះថ្ងៃនេះជាថ្ងៃចុងក្រោយ the last day របស់គេដែលគេយកគេឲ្យយើងយកសម្រាមចោលឬក៏យករបស់របរតុកទូទូទឹកកកទូអីដែលយើងលេងប្រើប្រាស់យកចោលឥឡូវនេះសិតតែសម្រាមបងប្អូននេះគឺពួកអ្នកខ្លះគឺគាត់មកប្រមូលអស់ហើយនៅសល់តែស្លឹកឈើស្លឹកអីអញ្ចឹងបងប្អូនឃើញអញ្ចឹងណាអូយយមែនគ្រាន់តែគាត់កាត់មែកឈើនោះឡើងពេញខ្នល់ហ្មងបងប្អូនមានច្រើនទៀតវាមិនមែនមានតែប៉ុណ្្នឹងទេហ្នឹងសម្រាមបែបអញ្ចឹងក៏មានសម្រាមបែបតុកទូបែបទូទឹកកកឥឡូវមកទៀតហើយនេះ ខ្ញុំប្រាប់បងប្អូនអរគ្នាថាគេចោលតុកទូនឹងរបៀបម៉េចនេះតែមកទៀតណានេះរបៀបនេះបងប្អូននេះចោលតុកទូឈើកញ្ចក់អីចឹងណាដែលគេចោលណាឃើញទេអញ្ចឹងបងប្អូនណាដែលគាត់ប្រើប្រាស់បានគឺគាត់អាចយកទៅប្រើប្រាស់បានអត់អីទេតោះយើងទៅកន្លែងផ្សេងទៀតដូចម៉ាស៊ីនបោកកៅអៅនេះចឹងខូចអស់បងប្អូនប៉ុន្តែអ្នកខ្លះគាត់បកកែខាងជួសជុលណាគឺគាត់យកតែគ្រឿងម៉ាស៊ីននេះគ្រឿងគ្រឿងគ្រឿងវាខាងក្នុងដើម្បីយកទៅជួសជុលអីចឹងណាហើយអ្នកខ្លះបើនៅស្រុកខ្មែរវិញណាយកលក់អេចាយហ្មងហើយបើលក់អេចាយវិញបានថ្លៃណាបងប្អូនណាសិតតែគ្រឿងដែលថ្លៃថ្លៃដែរហ្នឹងណាហើយអ្នកខ្លះគឺគាត់ចេះនេះនេះទូទឹកកកគ្រឿងផ្លាស់ទូទឹកកកគ្រឿងផ្លាស់អីហ្នឹងណាអ្នកខ្លះគាត់យកតែគ្រឿងរបស់របស់វាយកទៅយកដោះយកគ្រឿងដើម្បីយកទៅធ្វើខ្លួនឯងហើយពិសេសគឺខ្មែរយើងគឺគាត់បកកែគាត់បកកែធ្វើជួសជុលតែបើខាងគឺតាប្រើមិនបានគឺគាត់ចោលហើយគឺគាត់អត់ដែរយកជួសជុលទេព្រោះនៅនេះបើហៅជាងជួសជុលក៏អស់លុយច្រើនដែរនៅនេះបើហៅជាងជួសជុលគឺអស់លុយច្រើនមែនតើហ្មងអញ្ចឹងពួកអាខាងគឺអត់សូវចូលចិត្តអស់ហៅឲ្យគេជួសជុលទេខូចល្មមល្មមគឺចោលហ្មងគឺខូចល្មមល្មមចោលអញ្ចឹងកម្រហៅជាងតែបើខ្មែរយើងអត់ទេខូចល្មមល្មមអាចចេះជួសជុលខ្លួនឯងបានគាត់អាចចេះជួសជុលខ្លួនឯងបានអញ្ចឹងណានេះតុកទូអីហ្នឹងឆ្នាំនេះខ្ញុំមានអារម្មណ៍ថាអត់សូវសម្បូរឯងមកពីខ្ញុំមកពីខ្ញុំមកថតថ្ងៃចុងក្រោយមកពីខ្ញុំថតថ្ងៃចុងក្រោយដល់ពេលអញ្ចឹងទៅគឺវាអត់សូវសម្បូររបស់ល្អល្អគេតែសារគេមកប្រមូលអស់ហើយហើយពេលខ្លះមិនមែនឡានគេមកប្រមូលណាបងប្អូនគឺអ្នកចិត្តខាងយើងដែលគេជិះតាមផ្លូវឃើញអវ៉ាន់យើងតំណងអញ្ចឹងណាគឺពួកគាត់រើសយកទៅធ្វើរើសយកទៅផ្ទះគាត់ដើម្បីគាត់ប្រើប្រាស់តពីយើងអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងចាស់យើងថ្មីគេបងអូននេះឃើញអត់ឃើញផ្ទះផ្ទះមួយមួយគឺគាត់ចោលសម្រាមតាមអ្វីដែលគាត់គិតថាគាត់លេងប្រើប្រាស់គឺគាត់ចោលមានពូកទៀតបងប្អូនមានពូកមានសាឡុងមានអីចឹងណាមានគេកំពុងតែរើអ្នកខ្លះឃើញថតជាប់គេហ្នឹងមិនមែនម្ចាស់ផ្ទះទេណាគឺអ្នកអ្នកមករើយកអ្នកមករើយកបងប្អូនឃើញទេថ្ងៃចាំងល្អបងនេះតុកតុកអីនេះថតតុកថតអីខាងនេះខ្ញុំឲ្យបងប្អូនអរគ្នាថតតែបងប្អូនអើយគេប្រមូលយកអស់ច្រើនណាគេប្រមូលយកអស់ច្រើនណានិយាយទៅសល់តារបស់ដែលបាក់បែកអីចឹងណានេះបងប្អូននេះឃើញទេគេចោលតុកចោលទូចោលសម្រាមចោលអីពីហ្នឹងអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនឃើញតុកនេះបើបងគិតបងប្អូនគិតថាអាចប្រើប្រាស់បានណានេះដូចតុកនេះអញ្ចឹងបងប្អូនបើបងប្អូនគិតថាអាចប្រើប្រាស់បានបងប្អូនយកទៅអញនិយាយថាចេះឥឡូវហ្នឹងគឺមានបងប្អូនខ្លះគាត់កំពុងចោលសម្រាមទៀតអីបងប្អូនឃើញហើយគឺគាត់កំពុងតែចោលសម្រាមមុខផ្ទះទៀតហើយហើយនេះមានដូចតុកទូដូចខ្ញុំនិយាយដែរដែរអញ្ចឹងមានពូកមានអីណាដែលបងប្អូនគិតថាប្រើប្រាស់បានណាឃើញបងប្អូននេះគាត់ថាប្រើប្រាស់បានបងប្អូនអាចយកទៅបាននេះដូចនេះទូធំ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 អីចឹងណាបងប្អូនគិតថាប្រើប្រាស់បានរើសយកទៅអត់អីទេអត់បញ្ហានេះសិតរបស់របស់គេចោលទាំងអស់មានក្រែមានអីទាំងអស់នេះមានពូកមានអីនេះណាគេប្រើប្រាស់បានប្រើប្រាស់ទៅបងប្អូនឃើញទេចាក់ស្ដែងគឺអញ្ចឹងគឺគេចោលពេញមុខផ្ទះអញ្ចឹងហ្មងញ៉ែអញពេញមុខផ្ទះហ្នឹងហ្មងអញ្ចឹងបើគាត់ថានេះមានអា car seat សម្រាប់ក្មេងៗអញ្ចឹងណាបើបងប្អូនអាចចេះជួសជុលបានរើសយកទៅនេះបងប្អូននេះឃើញទេឡើងពេញមុខផ្ទះហ្មងពេញមុខផ្ទះហ្មងបងប្អូនឃើញអានេះពេញមុខផ្ទះសកេសកៈពេញតែហ្នឹងហ្មងពេញខ្នល់ហ្មងអូយខ្ញុំសរសើរពួកគាត់សម្បូរគ្រឿងទៅត្រូវបោះចោលច្រើនមែនតើហ្មងនេះសិតតែពូកសិតអីតែសម្រាប់ខ្ញុំមកទោសខ្ញុំឃើញហើយខ្ញុំឆ្អែតហ្មងក៏ខិចណាក៏ខិចមែនតើហ្មងអត់មានគួរឲ្យចង់យកទៅទេតែអ្នកខ្លះសម្រាប់យើងយើងក៏ខិចតែសម្រាប់អ្នកខ្លះគាត់ត្រូវការចាំគាត់ត្រូវការប្រើបានគាត់នៅតែយកអញ្ចឹងបងប្អូននេះដូចឈើអានៀបឈើអីប្រើបានបងប្អូនយកទៅប្រើទៅកែច្នៃជាអ្វីផ្សេងផ្សេងតែបងប្អូនគិតថាមានប្រយោជន៍អីអញ្ចឹងណានេះឃើញទេបងប្អូននេះដើរហាត់ប្រានផង review បងប្អូនទាំងអស់គ្នាមើលផងឃើញទេសិតតែសម្រាមនេះហ៎សម្រាមច្រើនមែនតើនេះពូកអីអីមកកភ្លុះនេះ diaper diaper ក្មេងថ្មីថ្មីក៏មានដែរចង់បានមករើសបានអត់មានគេចាប់ផាកអីទេនិយាយទៅខាងគេហ្នឹងគេបនឲ្យតែយើងហ្នឹងមករើសឲ្យអ្នកចិត្តខាងយើងមករើសទៅគេមិនសូវហត់ណាព្រោះគេមកប្រមូលក៏ក៏ហត់ដែរប៉ុន្តែគេចែកតំបន់ណាអត់អាចចោលទាំងអស់គ្នាបានទេចោលទាំងអស់គ្នាគេប្រមូលអត់ទាន់ទេព្រោះប្រជាជនគេច្រើនណានេះដូចអានេះអីហ្នឹងសាឡុងបងប្អូននេះសាឡុងបងប្អូននេះអូយល្អល្អតើនេះមកគេចោលនេះឃើញទេយើងយកដោះទៅបោកឲ្យបោកទឹកបោកអីស្អាតណាឃើញទេសាឡុងតែគាត់ចង់បានគឺគាត់អាចមករើសយកបានអញ្ចឹងណាបងប្អូននឹងឯងនៅហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនខ្ញុំថតនៅម្ដុំផ្ទះខ្ញុំចិត្តចិត្តចិត្តហ្នឹងអញ្ចឹងណាឲ្យបងប្អូនទាំងអស់គ្នាមើលនេះគេប្រមូលអស់ឲ្យបងប្អូនគេប្រមូលល្អល្អឲ្យនៅសល់តាអាកាប៉ិកកប៉ុកកាប៉ិកកប៉ុកដែលអត់ចាំបាច់អញ្ចឹងបងប្អូន OK បងប្អូនឥឡូវនេះគឺខ្ញុំ review បងប្អូនអត់គេតែប៉ុណ្្នឹងទេដោយសារខ្ញុំអត់ចង់ដើរទៅឆ្ងាយជាងហ្នឹងអញ្ចឹងព្រោះដើរទៅឆ្ងាយគាត់មានអវ៉ាន់ច្រើនណាស់ព្រោះគេប្រមូលអស់ហើយនៅសល់តែកាប៉ិកកប៉ុកកាប៉ិកកប៉ុកប៉ុណ្្នឹងទេអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការចូលចិត្តវីដេអូនេះកុំភ្លេចជួយ share ផងណាbye bye ជួបគ្នានៅវីដេអូក្រោយ។